បាទសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel PH Video ហើយថ្ងៃនេះខ្ញុំនឹងធ្វើវីដេអូមួយបង្ហាញអ្នកទាំងអស់គ្នាអំពីចានមួយដ៏មួមចានបានន័យថាចានដែលអ្នកទាំងអស់គ្នាមិននឹកស្មានដល់ហើយនេះចានមួយនេះនេះឃើញចាននេះគឺជាចានបើតាមគាត់ប្រាប់ចានសល់ពីជំនាន់ពលពតចានពីពលពតចានហ្នឹងគឺមួមមែនទែនគឺយូរហើយប្រហែលឆ្នាំពីពលពតមកនេះច្រើនឆ្នាំហើយហើយឮថាវាយអត់បែកអីទេហើយអញ្ចឹងយើងចង់សាកមើលថាវាយបែកឬក៏អត់អញ្ចឹងខ្ញុំនឹងយកញញួរនេះហើយនឹងចានណាបីវាយវាយវាតែមើលតើវាបែកឬក៏អត់ហើយអ្នកទាំងអស់គ្នាដឹងហើយចានហ្នឹងគឺប្រើការជំនន់ពលពតហ្នឹងគឺសម្រាប់ឲ្យជាជនដូចបាយហូបវាតែឡើងពិធីការពីចានហ្នឹងឯងអញ្ចឹងចង់ដឹងថាចានហ្នឹងរឹងប៉ុណ្ណាហើយយើងទៅវាយទាំងអស់គ្នាតោះបាទអ្នកទាំងអស់គ្នាអញ្ចឹងចានហ្នឹងវាយអត់បែកទេខ្ញុំវាយប្រហែលក្នុងកថាដូចអ្នកទាំងអស់គ្នាឃើញអញ្ចឹងគឺវាយអត់បែកគ្រាន់តែស្នាមបន្តិចណាវាមាននេះទៅតែចឹងមិនតែវាអត់បែកទេហ្នឹងហ៎នៅស្អាតអត់ប្រមបែកសោះអញ្ចឹងចាននេះជាប់មែនទែនមិនដឹងជាប្រហែលឆ្នាំទៅមុខទៀតមិនខូចទេច្រើនឆ្នាំទៅមុខទៀតប្រហែលជារយឆ្នាំទៅមុខទៀតអញ្ចឹងបើខូចទូត្រាទៅពិសាវាសឹកតែម្ដងតែម្ដងអញ្ចឹងណាពួកចាននេះទុកសម្រាប់ជោគស្រូវឲ្យមន់ជោគកជោគអីអញ្ចឹងអញ្ចឹងអរគុណច្រើនសម្រាប់ការតាមដានមើលវីដេអូមួយនេះហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងជួយចុច Subscribe ម្នាក់មួយផងបាទសូមអរគុណសូមជម្រាបលា